តាមការចុះផ្សាយដោយសារព័ត៌មានអ៊ុយក្រែនស្កាប្រាប់ថាដែលស្រង់ចេញពីប្រភពបណ្ដាញសារព័ត៌មាន CNN ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនោះអ៊ីដិនថាសហរដ្ឋអាមេរិកមិនចាំអនុញ្ញាតឲ្យអ៊ុយក្រែនបើកការវាយប្រហារដោយប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយជំនួយរបស់អាមេរិកវាចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីដូចជានៅក្នុងសមរភូមិខេត្តគូកនោះទីប៉ុន្តែអាមេរិកមិនខៀវខាំងទេបើអ៊ុយក្រែនបើកការវាយលុកដោយប្រើប្រាស់អាវុធរបស់អាមេរិកប្រភេទណាក៏ដោយទៅលើជ្រោយអបតុគ្រីតមីបណ្ដាញសារព័ត៌មាន CNN បានស្រង់ប្រភពរបស់ពួកមន្ត្រីមន្ទីរពំដកូនសារ៉ុតអាមេរិកបានចុះផ្សាយដោយសារព័ត៌មានអ៊ុយក្រែនស្កាប្រាដាលើខែទី17សីហាឌីកាចុះផ្សាយរបស់សារព័ត៌មានក៏ធ្វើឡើងចំពេលតែមានសេក្រារីការជាច្រើនឲ្យដឹងថាកងទ័ពអ៊ុយក្រែនបានបើកការវាយប្រហារជាច្រើនថ្ងៃមកហើយទៅលើទីតាំងនៃកងទ័ពរបស់រុស្ស៊ីនៅជ្រោយអបតុគ្រីតមីអត់ប្រមាណថ្ងៃបុកនេះមានការវាយប្រហារដោយរុញនិងមីស៊ីលផំដែរបញ្ចាំសាឡាំងមួយគ្រឿងដែលដឹកគ្រាប់រំសេវចូលទៅជ្រោយអបតុគ្រីតមីហើយសាឡាំងនោះវាត្រូវបានបាញ់ដោយអាវុធរបស់អ៊ុយក្រែននោះនៅពេលដែលវាកំពុងបើកឆ្លងកាត់ស្ពានខឺតគ្រីតមីជាមួយគ្រីតនេះជ្រោយអបតុគ្រីតមីក៏រងការវាយប្រហារបន្ថែមទៀតប្រមាណថ្ងៃមុខនេះដោយដ្រូនផំនិងមីស៊ីលរកបាក់ពូប៉ាចាំប្រតិភពដែរដែលបានចូលជាច្រើននៃទីតាំងយោធារបស់រុស្ស៊ីបណ្ដាញសារព័ត៌មាន CNN បានធ្វើការកັບសម្គាល់ថាសហរដ្ឋអាមេរិកនៅតែរក្សាចំហររបស់ខ្លួនគឺមិនចាំបង្កើនភាពតានតឹងជាមួយនឹងរុស្ស៊ីនោះទេករណីសិទ្ធិរៀមនៅអ៊ុយក្រែននេះគឺអាមេរិកនៅតែរដ្ឋបတ်ចំពោះការប្រើប្រាស់មីស៊ីលអាតាប់របស់អាមេរិកទៅលើសមរភូមិខាងក្នុងនៃទឹកដីរុស្ស៊ីលើកលែងតែជ្រុយអបតុគ្រីមីតែប៉ុណ្ណោះដែលសហរដ្ឋអាមេរិកបាទសិតអត់ទុកបីអាវុធណាក៏ដោយឲ្យតែអ៊ុយក្រែនមានសមត្ថភាពមានឱកាសក្នុងការបើកការវាយប្រហារនោះហើយសហរដ្ឋអាមេរិកក៏មើលឃើញអំពីសមរភូមិថ្មីទៀតរបស់អ៊ុយក្រែននេះគឺជ្រុយអបតុគ្រីតមីមន្ត្រីអាមេរិកដែលត្រូវបានស្រង់ចុះផ្សាយដោយបណ្ដាញផ្សាយព័ត៌មាន CNN នោះជាជាក់ថាមីស៊ីលរបស់អាមេរិកដែរមីស៊ីលជំនួយរបស់ប្រទេសណាក៏ដោយក៏អាចប្រើបានផងដែរហើយតែអ៊ុយក្រែនបានគិតជ្រុយអបតុគ្រីតមីសហរដ្ឋអាមេរិកនេះពេលនេះកំពុងតែមើលឃើញអំពីសន្ទុះខ្លាំងរបស់កងទ័ពអ៊ុយក្រែនដែលកំពុងវាយលុកចូលទៅខាងក្នុងទឹកដីរុស្ស៊ីនៅក្នុងខេត្តគូកដែរវាជាសង្គ្រាមតពីខែទៅហើយបើគិតត្រឹមខែទី17មេ17សីហានេះអ៊ុយក្រែនវាយបំផ្លាញព្រំដែនរបស់រុស្ស៊ីនៅខេត្តគូកហើយរុចចូលបានប្រមាណជាង40គីឡូម៉ែត្រវាកាន់កាប់ទឹកដីរបស់រុស្ស៊ីក៏ជាង1200គីឡូម៉ែត្រទៅហើយបើគិតត្រឹមខែទី17សីហានេះអគ្គសេនាធិការរបស់កងទ័ពអ៊ុយក្រែនអដាមសេណៃអេឡូសាំស៊ីស្គីបានអានថាកងទ័ពអ៊ុយក្រែនបានកំពុងរត់ទៅមុខជាមួយនឹងការវាយបកដោយកងទ័ពរុស្ស៊ីនៅក្នុងសមរភូមិខេតគូនេះបន្តែកងទ័ពអ៊ុយក្រែនវាយរត់បានទីតាំងខ្លះបាន1គីឡូម៉ែត្រក្នុងមួយថ្ងៃទីតាំងខ្លះបាន3គីឡូម៉ែត្រក្នុងមួយថ្ងៃក៏ដែរអគ្គសេនាធិការកងទ័ពអ៊ុយក្រែនបញ្ជាក់ឲ្យអានដូចនេះហើយមានរបាយការណ៍ជាក់ស្ដែងនេះហើយដែលនាំឲ្យរដ្ឋាភិបាលរបស់លោកជូបៃដិនមើលឃើញអំពីភាពខ្លាំងរបស់អ៊ុយក្រែនជាមួយនឹងអាវុធរបស់ពួកបច្ចាំប្រទេសដែលផ្ដល់ទៅឲ្យអ៊ុយក្រែនប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិនបានធ្វើអត្ថាធិប្បាយជាលើកដំបូងរបស់លោកកាលពីថ្មីៗនេះនៅពេលដែលទទួលដំណឹងថាកងទ័ពអ៊ុយក្រែនកាន់តែជ្រៅចូលខាងក្នុងនៃទឹកដីរុស្ស៊ីហើយចូលបានកាន់តែជ្រៅថែមទៀតនៃទឹកដីរបស់រុស្ស៊ីមកគ្រប់គ្រងក្នុងកណ្ដាប់ដីរបស់កងទ័ពអ៊ុយក្រែនលោកជូបៃដិនបានថ្លែងថាវាគឺជាធម្មតាទេព្រោះពេលនេះអ៊ុយក្រែនជិតជន់រងគ្រោះ
នៃសង្គ្រាមធ្លាក់ពីរបស់រុស្ស៊ីបាអ៊ុក្រែនជាជនរងគ្រោះអ៊ុក្រែនពិតជាមានសិទ្ធិក្នុងការវាយការពារខ្លួនលោកជូបៃដិនបានចំអកឲ្យលោកពូទីនថាលោកពូទីននៅពេលកំពុងតែជួបគ្រោះថ្នាក់ហើយមើលទៅនៅក្នុងសន្និសីទសារព័ត៌មានមួយរដ្ឋមន្ត្រីការបរទេសអ៊ុក្រែនឌីមីទ្រីកូឡុំប៊ើបានបញ្ជាក់អំពីការវាយលុករបស់កងទ័ពអ៊ុក្រែនចូលខាងក្នុងខេកូនីតដីរបស់រុស្ស៊ីលោកឌីមីទ្រីកូឡុំប៊ើបានអានថាសាភីអរ៉ុបទាំងមូលបានគាំទ្រជំហររបស់អ៊ុក្រែនយុទ្ធសាស្ត្ររបស់អ៊ុក្រែនដែលវាបកទុកបីវាបកនៅទីណាក៏ដោយមិនថាឡើយការវាបកលើសមរភូមិនៃទឹកដីអ៊ុក្រែននោះទីបាទជានៅក្នុងទឹកដីរបស់រុស្ស៊ីក៏សាភីអរ៉ុបគាំទ្រផងដែរលោកឌីមីទ្រីកូឡុំប៊ើប្រមុខការទូតអ៊ុក្រែនអះអាងថាប្រធានគរុយូបាយគិកាបរទេសរបស់សាភីអរ៉ុបលោកជូសេបបូរ៉ែលបានថ្លែងថាសរុបគាំទ្រចំពោះការតស៊ូរបស់ប្រជាជនអ៊ុក្រែនគាំទ្រការតស៊ូរបស់កងទ័ពអ៊ុក្រែនលទ្ធភាពទាំងឡាយណាដែលអ៊ុក្រែនអាចធ្វើបានក្នុងការការពារខ្លួនគឺជារឿងចាំបាច់ថ្មីថ្មីនេះអាដាមសេណៃគីរីឡូបមានដាក់ដៅមេបញ្ជាការនៃកងអង្គភាពចារកម្មនៃប្រទេសអ៊ុក្រែនបានបង្ហើបឲ្យដឹងថាគោលដៅនៃសង្គ្រាមវាចូលជួយអបតិក្រិតមីគឺជាពំរុញនោះទីបើទោះជាវាលំបាកជាងការវាយរំផ្លាស់ទឹកដីពីតំបន់ដុនបាសក៏ដោយនោះតែត្រូវតែសាឡបងនិងជារឿងចាំបាច់លោកគីរីឡូមន្តណោបានបញ្ជាក់ថាការទប់ពេលវេលាពីមួយខែទៅមួយខែនោះវាចាំដឹងថាតើអ៊ុក្រែននិងរុស្ស៊ីអាចចរចាជាមួយគ្នាដែរឬទីបើគ្មានការចរចាទេអ៊ុក្រែនសម្រាប់បាក់ប្រនបាត់ការពិសេសវាចូលជួយអបតិគ្រីមីហើយហើយក៏ដែលជាច្រើនគឺអ៊ុក្រែននិងបាញ់កំទេចរត់ទាំងស្ពានខឺតគ្រីមីផងដែរលោកគីរីឡូមកដណ្ដៅបានបញ្ជាក់ថាស្ពានខឺតគ្រីមីនេះវាទោះជាស្ថាបនាឡើងតម្លៃរាប់ពាន់លានដុល្លារក៏ដោយវាមិនមែនជាស្ពានពាណិជ្ជកម្មនោះទេវាជាស្ពានឈ្លានពានរបស់រុស្ស៊ីវាជាស្ពានសម្រាប់ដឹកជញ្ជូនសម្ភារៈសັບនិងកងទ័ពរបស់រុស្ស៊ីមកឈ្លានពានប្រទេសអ៊ុយក្រែនដែលអ៊ុយក្រែនមានសិទ្ធិក្នុងការវាយបំបាក់ស្ពាននេះលោកគីរីឡូមកដណ្ដៅបានបញ្ជាក់ថាអាវុធដែលអ៊ុយក្រែនត្រូវប្រើប្រាស់កំទេចស្ពានខឺតគ្រីមីនេះអាចមានមីស៊ីលអាតាប់មួយផងដែរដែលត្រូវកំណត់ក្នុងការវាយប្រហារកំទេចស្ពានមួយនេះស្ពានខឺតគ្រីមីមានប្រវែងជាង19គីឡូម៉ែត្រត្រូវស្ថាបនាឡើងនៅឆ្នាំ2018ដោយរបបរបស់លោកពូទីនក្រោយពីចាប់យកបានជួយអបតិគ្រីមីនៅឆ្នាំ2014តាមរយៈប្រធានាធិបតីអ៊ុយក្រែនលោកវីកតើយ៉ាណាកូវីចដែលចុះហត្ថលេខាជ្រាបជួយអបតិគ្រីមីទៅលោកពូទីនដើម្បីគិតនៅនឹងសន្តិភាពប៉ុន្តែលោកវីកតើយ៉ាណាកូវីចនេះត្រូវបានប្រជាជនអ៊ុយក្រែនធ្វើបាតកម្មបះបោរប្រឆាំងរត់ដល់ព័ន្ធទ័ពចូលពាក់ព័ន្ធអន្តរាគមន៍ឲ្យសម្រេចផ្ដួលរំលំលោកវីកតើយ៉ាណាកូវីចនៅចុងខែមីនាឆ្នាំ2014ដោយទម្លាក់បារ៉ាស់លីពីអំណាចកាត់ទោសពីទុបកាត់ទឹកដីរបស់ខ្លួនទៅឲ្យអ្នកឆ្លៀតពីលបច្ចុប្បន្នលោកវីកតើយ៉ាណាកូវីចស្ថិតនៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីដែលបាច់បាច់ដោយរដ្ឋាភិបាលបាទីក្រុងមូស្គូសាររដ្ឋអាមេរិកពួកបច្ចេកទេសមិនទទួលស្គាល់ជ្រៀតជ្រួយអបតិគ្រីមីជាទឹកដីរបស់រុស្ស៊ីនោះទេដែលចាត់ទុកថាដែនដីនេះនៅតែស្ថិតក្នុងអធិបតេយ្យភាពរបស់ប្រទេសអ៊ុយក្រែនសាររដ្ឋអាមេរិកពិតណាស់ចាំឃើញអ៊ុយក្រែនយកគ្រីមីត្រឡប់ពីដៃរុស្ស៊ីមកវិញក្នុងកាលៈទេសៈនេះប៉ុន្តែប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនធ្លាប់បង្ហើបប្រាប់តាំងចំនួនការរបស់លោកហើយចំនួនការរបស់លោកបាននិយាយប្រាប់អ្នកសារព័ត៌មានថាប្រសិនបើអបតិគ្រីមីត្រាក់នៅក្នុងដៃកងទ័ពអ៊ុយក្រែនវិញនោះលោកពូទីននឹងបន្តជីវិតរបស់លោករស់នៅលើផែនដីនេះទី